ឆ្លើយថាណែប្អូនស្រីយើងឲ្យរៀនដោយប្រការដែលម្រឹកក្មួយដកដង្ហើមត្រង់ផែនដីដោយក្រុមមកខាងបញ្ឆោតព្រៀនដោយកុលមេយា6ប្រការ លោកពុទ្ធិអธิบายនោះថាជើងຕົកឲ្យកូនរបស់នាងរៀនហើយដោយប្រការដែលគួយនោះមិនដកដង្ហើមក្នុងរនជ្រมาะខាងលើហើយដកដង្ហើមក្នុងរនជ្រมาะដែលនៅស្ទុបនឹងថានដីនោះឯងគឺដោយជ្រมาะមួយខាងដែលជាប់នឹងផែនដីទៅបក្រូបសង្កត់អธิบายថាទៅបកន្លងនៃព្រៀនដោយកលមេយាចំនួន6ប្រការគឺដោយ6ចំណែកសួរថាកលមេយាចំនួន6ប្រការនោះតើដោយមួយដេច កលមេយា6ប្រការនោះគឺដោយការលោតជើងទាំង4ត្រង់ហើយដេកផ្ងារមួយដោយប្រើក្រចកទាំងឡាយកាយស្មៅនិងដីផុយផុយមួយដោយធ្វើអន្តដលៀនចែងមកមួយដោយការធ្វើពោះឲ្យប៉ោងធំមួយដោយការបន្តបងឧច្ចារបាសាវៈចែងមកបានន័យថាជុះអាច់ជុះណោមក្នុងឯង ដោយការអត់ដង្ហើមមួយយ៉ាងវិញទៀតលោកពលថាណែប្អូនស្រីយើងឲ្យក្មួយមរឹកជាក្មួយរៀនមីយារបស់មរឹកដោយប្រការដែលគេអាចបញ្ឆោតព្រៀនតាមសញ្ញាថាមរឹកនេះស្លាប់ហើយដោយកុលមីយាទាំង6នេះគឺការដកកាយដីផុយផុយមកត្រង់ទីចំពោះមុខមួយដោយការបង្អោនខ្លួនទៅមួយដោយការត្រាក់ទៅទាំងសងខាងមួយការធ្វើឲ្យពុះធំប៉ោងឡើងមួយដោយការធ្វើពុះឲ្យថត់មួយនិងឲ្យមរឹក ក្មួយនោះរៀនយកហើយដោយប្រការដែលម្រឹកជាក្មួយនោះដកដង្ហើមត្រង់ច្រមុះដែលផ្ទប់នឹងថែនដៃមួយធ្វើកលមេយាចំនួន6ប្រការដោយហេ6ប្រការដែលសម្ដែងទុកដោយនៃទាំងពីរដែលអธิบายថានឹងធ្វើល្បិចគឺបោកបញ្ឆោតនៃព្រានព្រះពុទ្ធស័កកាលដែលសម្ដែងធៀបដែលក្មួយរៀនមេយាម្រឹកល្អហើយเติបលួងលោមម្រឹកញីដែលជាប្អូនឲ្យធូរស្បើយដោយប្រការយ៉ាងនេះ កូនមរឹកនោះចប់អន្តៈមិនរើបម្រាស់ឡើយដេកសិនដោកជើងទាំងបួនទៅកាន់ទីដែលជាផាសុករបស់ត្រង់ផែនដីយកក្រចកទាំងឡាយនោះកាយដីនៅក្នុងទីជុំវិញដោយជើងទាំងបួនធ្វើដីនឹងស្មៅឲ្យរាត់រាយបន្តោបង ucapkan pasavak chain mok tver ko oy trang lien andat tver saray ra oy pralak doy tuk mot tver khluon oy paung doy ka mndok dang haem tver pneik teang pi <laughs> oy banchor tver khjal dang haem no khnong run chromok khang kraom mndok dang haem no khnong run chromok khang ler tver saray ra oy rung samdaing akara robos marak dael slap hai ចំណែកអរុយក្បាលធាវទាំងឡាយក៏មកចោមរោមរឹកនោះក្អែកទាំងឡាយនោះក៏នាំគ្នាមកទុំក្បាលក្បាលនោះនីព្រៀនក៏យកដៃទៀះពុះគិតថារឹកនេះប្រហែលជាចប់អន្តេយុពេកទៅហើមស្អុយយ៉ាងនេះព្រៀននោះស្រាយខ្សែអន្តេនោះចាញ់ដោយគិតថាឥឡូវនេះ អញនឹងពលលះមរឹកនេះយកតែសាច់ទៅដោយព្រាននេះជាអ្នកដែលមិនមានសេចក្តីសង្ស័យហើយក៏ជិញទៅរកកាប់មេឈើមកទ្របចំណែកឲូនមរឹកក្រោកឡើងឈរដល់ជើងទី4ក៏រលាស់กายសិនដោកក៏ហើយក៏បានទៅកាន់សំណាក់របស់មេយ៉ាងរហ័សដូចជាបុព្វពួកដែលត្រូវខ្ជាប់ខ្ជឹះធំបក់ម៉ោកដូច្នោះឯង ព្រះបរមសាស្តាការដែលទ្រង់នាំយកនៅធម្មទេសនានេះមកសម្ដែងហើយបានលើកឡើងថាកូនមរឹកដែលជាក្មួយនៅក្នុងកាលនោះបានមកជារិហុលនៅក្នុងកាលឥឡូវនេះមេមរឹកនៅក្នុងកាលនោះបានមកជាអុបបលវណ្ណាថេរីក្នុងកាលឥឡូវនេះចំណែកអែមរឹកដែលជាអំនៅក្នុងកាលនោះគឺតថាគតនេះឯង